ដល់អញ្ចឹងយើងទាំងអស់គ្នាដឹងគុណមេដាបៃតាមិនវិនិច្ឆ័យទេដល់តែចុងក្រោយសូមលើករឿងមួយដើម្បីមកបញ្ជាក់អំពីការដឹងគុណនិងការមិនដឹងគុណពីព្រោះអាត្មាមើលរឿងហ្នឹងទៅនៅក្នុងជាដកវាទេមួយរឿងហ្នឹងបានពីរហ្មងឃើញអ្នកមិនដឹងគុណអ្នកដឹងគុណពីណាបានផលយ៉ាងម៉េចឥឡូវចាំញោមស្ដាប់ទាំងអស់គ្នាគេនិយាយអំពីសម័យពុទ្ធកាលដែលប្របាទព្រហ្មទត្តសោយរាជនៅនគរពារាណសីនៅក្នុងនគរនោះមានមានុម្នាក់ឈ្មោះគុតលៈមានុជាមានុដែលជាអ្នកកើតនៅក្នុងអ្នកក្រុមភ្លេងរបាំអីចឹងទៅប៉ុន្តែមានុហ្នឹងគាត់បានប្រាក់កម្រៃពីការរាំរបាំពីការដេញពិនឲ្យអ្នកដតីស្ដាប់ទ្រព្យទាំងអស់ហ្នឹងគាត់យកមកមើលថែផ្គត់ផ្គង់ឪពុកផ្គត់ផ្គង់ម្ដាយដល់តែគាត់ហ្នឹងលេងភ្លេងទៅវាបរោះពេកបើយើងនិយាយតាមសភៅមកគេថាបរោះហ្នឹងបរោះដូចភ្លេងទឹកអញ្ចឹងដល់ទៅលិចលឺដំណឹងដល់ប្របាទព្រហ្មទត្តលោកឲ្យគេកោះហៅគុតលៈមានុហ្នឹងទៅទូថាអ្នកឯងដេញពិនហ្នឹងបរោះមែនទេថាមែនព្រោះពិនរបស់គាត់ហ្នឹងមានខ្សែ7ដេញទៅវាបរោះចូលគ្នាហ្នឹងវាល្អពេកដល់ប្របាទព្រហ្មទត្តលោកសោពរាជហារតីនឹងវាក្រៃពេកណាស់ដល់ថ្នាក់តែងតាំងគុតលៈមានុជាអាចារ្យធំនៅក្នុងវាំងហើយប្រទាននៅប្រាក់បៀវត្សរាល់ខែរាល់ឆ្នាំហើយប្រសិទ្ធនាមឲ្យឈ្មោះថាគុតលាចាដល់ទៅដំណឹងកេឈ្មោះនឹងវាសោកសាយរបីរន្ទឺទៅវាលើដំណឹងដល់បរោះម្នាក់ឈ្មោះមុសលៈមានុនៅក្នុងនគរឧជេនីមកសុំរៀនដេញពិនហ្នឹងពីគុតលាចាដល់ឯនោះមើលចរិតលក្ខណៈទៅមិនកើតទេបើបរៀនទៅមិនស្រួលចេះដឹងហើយវត្តកតុយមកឯងវិញមិនកើតទេចឹងអត់បរៀនទេដល់ឯនោះនៅតែអំបយ៉ាងណាក៏គុតលាចាអត់បរៀនឯនោះមានល្បិចកលមួយទៅធ្វើការបំរើម៉ែឪរបស់គុតលាចានោះពេលគាត់ទៅបាត់ទៅដេញពិនឲ្យបរិជាស្ដាប់ទៅឯនេះបំរើមេដាបៃតាយកចិត្តទៅសុំតាឥឡូវជួយសុំកូននឹងឲ្យបរៀនខ្ញុំផងដល់ឯនោះគាត់អ្នកគោរពមេដាបៃតាលើកវាអង្វរកពីម៉ែឪក៏ដាច់ចិត្តបរៀនទៅដល់គាត់ជាអ្នកមានមេត្តាចិត្តបរៀនគ្មានលក្ខទេញោមចេះប្រមាណបរៀនទាំងអស់ដល់មុខសិលៈហ្នឹងដល់បរៀនឯនោះចេះអស់ទៅចាប់ដើមនឹកនឹកសុំថាបពិតលោកគ្រូតែខ្ញុំនឹងចង់ទៅដេញពិនឲ្យបរិជាស្ដាប់ដែរដល់លោកគ្រូនោះជាអ្នកមានករណាចិត្តអាណិតអាសូរថាមិនអីទេចាំយើងទៅសុំបរិជាដើម្បីឲ្យឯងនឹងបានទៅដេញពិនថ្វាយព្រះអង្គដែរដល់តែឯនោះទៅដល់វាំងនិយាយទៅថាបពិតព្រះសមត្ថទីទេពជាម្ចាស់ជីវិតតម្កល់លើត្បូងខ្ញុំព្រះអង្គមានសោះមួយឈ្មោះមុខសិលៈគាត់នោះចេះលេងពិនពីរោះប្រហាក់ប្រហែលនឹងខ្ញុំព្រះអង្គដែរដល់ប្របាទព្រហ្មទត្តលើចឹងថាមិនអីឥឡូវឲ្យមុខសិលៈនឹងមកដល់ឯនោះមកដេញពិនទៅវាបរុះមែនបរុះបរុះយូរយូរទៅបរិជាសពរាជហារតីដល់ទៅពេលវេលាមួយនៅនៅវិយូទៅមុខសិលៈនោះក៏នឹកអលឹកម៉ែឪគាត់នៅឯផ្ទះដែរក៏ថ្វាយបង្គំថាបពិតព្រះអង្គខ្ញុំព្រះអង្គសុំទៅស្រុកវិញហើយពីព្រោះនឹកអលឹកម៉ែឪដល់ប្របាទដែលជាស្ដេចលោកថាកុំទៅឥឡូវនៅនឹងទៅចាំយើងឲ្យប្រាក់បៀវត្សពាក់កណ្ដាលស្មើនឹងគ្រូរបស់ឯងដែរដល់ឯនោះលឺអញ្ចឹងនឹកឃើញតែខ្ញុំនឹងចេះដេញប៉ុណ្ណឹងបរុះស្មើគ្រូដែររឿងអីបានឲ្យប្រាក់ខែខ្ញុំបានតែពាក់កណ្ដាលថាអត់ទេព្រះអង្គខ្ញុំព្រះអង្គដេញប៉ុណ្ណឹងស្មើគ្រូណាដល់បរិជាលឺអញ្ចឹងថាវាមិនដែលវាមានសោះឯណាចេះប្រហែលគ្រូដល់ឯនោះនៅតែអួតធ្វើចរិតក៏អិលក៏តោមទៅបរិជាឥឡូវបាត់ប្រឡងគ្នាមកទៅឲ្យគេរៀបចំវេទិកាប្រឡងគ្នាចាំមើលមុខសិលៈហ្នឹងចេះប្រហែលគ្រូមែនអត់បើចេះប្រហែលគ្រូគេឲ្យប្រាក់បៀវត្សហ្នឹងស្មើនឹងគ្រូដែរដល់ទៅដំណឹងនឹងវិលិចលើដល់គុតលាចាគេថាឲ្យប្រឡងជាមួយនឹងសោះខ្លួនឯងយកចាញ់យកឈ្នះឯនោះនឹកភ្នោកតែឯងនេះវាចាស់ដៃវាញ័រថ្មិញវាបាក់ដល់ទៅឯងទៅដេញជាមួយក្មេងមិនវាឈ្នះគេទៅកើតដល់អញ្ចឹងមិនកើតទេតែចាញ់គេគេសម្លាប់ចោលហើយដល់អញ្ចឹងវាមិនចង់ឃើញមុខសោះដេរឆានសោះរមើគុណនឹងពងគិតថាទៅចងកឲ្យងាប់ទៅមកធ្វើដំណើរទៅក្នុងព្រៃរៀបនឹងចងកចិត្តនៅឃើញតែ ឪពុកម្ដាយចាស់2នាក់នៅផ្ទះនោះរស់បានដោយសារប្រាក់បៀវត្សប្រាក់ខែខ្ញុំចាំតើហើយចុះខ្ញុំនឹងទៅចងកសម្រាប់ខ្លួនយ៉ាងម៉េចបានពីណាចាំមើលថែគាត់ទៀតគាត់ធ្វើដំណើរត្រឡប់មកផ្ទះវិញមកគិតទៅគិតមកទៀតណាតែអញគង់តែចាញ់គេគេសម្លាប់មិនដែរដល់ឥឡូវងាប់ឲ្យហើយហ្មងទៅទៅមកទៅមក7ដងវាទៅក្តៅដល់អាសនៈប្រអិននេះនោះវិញណាដល់ប្រអិនចេះឆ្ងល់ថ្ងៃហ្នឹងអាសនៈកម្ពុលៈសិលាអង្គុយរត់ដងធ្លាប់តែតិចល្អរួចថ្ងៃហ្នឹងវាមានហេតុអីបានក្តៅបើកសហសនីតមកមើលនៅភពផែនដីដឹងរឿងសាច់បាច់ឲ្យក៏ធ្វើដំណើរចុះចាស់វិធានទេវលោកមកជួបកុតលាចាហើយប្រអិននិងអាចារ្យកុតលាចានោះពីដើមនោះជាសិស្សគ្រូនឹងគ្នាផងដល់ឯនោះមានបនច្រើនគេស្លាប់ទៅកើតជាប្រអិនទៅគេដឹងថាគ្រូកំពុងមានទុកចង់មកជួយឥឡូវសួរតាណាសាច់រឿងថាបងពិតលោកគ្រូមានរឿងអីខ្លះព្រោះឯនោះសួរថាអ្នកឯងជាអីថាខ្ញុំជាប្រអិនខ្ញុំពីមុនក៏ជាសិស្សរបស់លោកអាចារ្យដែរដល់អញ្ចឹងលោកអាចារ្យមានវិបត្តិអីប្រាប់ខ្ញុំមកចាំខ្ញុំជួយប្រហែលខ្ញុំប្រអិនហើយរឿងអីជួយមិនបានដល់ប្រាប់តាមតាណាសាច់រឿងទៅថាមិនអីទេឥឡូវលោកគ្រូអញ្ជើញទៅលេងពិនចុះចាំខ្ញុំទៅជួយលេងដល់ទៅថ្ងៃទី7ដល់ពេលវេលាដែលត្រូវដេញពិនប្រឡងប៉ណ្ណឹងប្រជែងគ្នាដល់ទៅចាប់ដើមដេញដបងលេងទៅច្រៀងបដាទៅវាបរោះដបងរៀងស្មើគ្នាដល់ទៅយូរយូរទៅគ្រូនេះវាចាស់ជាងដៃវាកាន់តែញាត់វិញវាបាក់ផងយូរយូរទៅវាថយទៅថយទៅអាសម្លេងពិនរបស់សោះនោះវាក្រោបដល់បាត់ទៅដល់ឃើញតែអញ្ចឹងប្រអិននិមិត្តខ្លួននៅលើអាកាសប៉ុន្តែមើលឃើញតកុតតលាចាមួយឯអ្នកដតីមើលអត់ឃើញទេនិមិត្តខ្លួនទៅលើអាកាសដេញប៉ុណ្ណាកាន់ពិនមួយដេញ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 បដាច់ខ្សែមួយចោលហើយក៏ធ្វើសញ្ញាឲ្យកុតតលាចានឹងបដាច់ខ្សែតាមខ្លួនបដាច់ខ្សែមួយចោលញោមវាកាន់តែបរុសទៅវិញបដាច់ខ្សែមួយចោលទៀតរត់ទៅបរុសទៀតបដាច់ខ្សែមួយចោលទៀតរត់ទៅបរុសទៀតដល់បដាច់ខ្សែអស់សល់តែមួយវាផ្សំគុំនឹងពិនរបស់ព្រះអង្គផងថាវាបរុសបរុសបរុសនឹងមែនតែនដល់សោះមូសលៈសោះរមើកូននឹងវាឃើញអញ្ចឹងឆ្ងល់ហេឯងខំដេញដែរពិតមិនបរុសដូចគ្រូអញ្ចឹងថាអត់ទេមើលសិនហេគ្រូនឹងដាច់ខ្សែចោលតាអញ្ចឹងអញគិតធ្វើតាមមានអីបដាច់ខ្សែមួយចោលលឺត្រាត្រាបដាច់ខ្សែមួយចោលកាន់តែអន់ទៅអន់ទៅបដាច់សល់តែខ្សែមួយដេញលែងមានបែបលែងមានបត់បានអ្នកស្រុកគេដឹងថាអ្នកនេះជាមនុស្សរមើគុណទេតាដល់ប្របាទព្រំមកទាត់ឃើញអញ្ចឹងអាមាតអ្នកឯងយកចង្វាក់ទៅតាក់កកអាហ្នឹងចុះមកក្រោមភ្លាមអ្នកស្រុកគេឃើញគេស្អប់គេវាយគេទាត់គេធ្លាក់មុខសិលៈហ្នឹងងាប់ដូចខ្មោចសត្វអញ្ចឹងញោមដល់កុតលាចាដែលជាអាចារ្យបង្រៀនកែឈ្មោះវិកាន់តល្បីទៅល្បីទៅបានប្រាក់វិការឧបត្ថម្ភយកទៅចិញ្ចឹមឪពុកយកទៅចិញ្ចឹមម្ដាយដល់ប្រអិនជួយគេបានសម្រេចគោទៅឋានទេវលោកវិញទៅណាដល់ទៅពពួកទេវតាទាំងឡាយឃើញប្រអិនបាត់ពីវិមានឃើញសួរថាបពុតព្រះអង្គព្រះអង្គស្ដេចយាងទៅណាតែខ្ញុំទៅជួយគ្រូខ្ញុំអ្នកដេញពិនអូបើអញ្ចឹងខ្ញុំចង់ស្ដាប់ពិនណាសូមទៅអញ្ជើញលោកអាចារ្យនោះមកឋានលឺមកមកឋានសួរមកដើម្បីដេញពិនឲ្យពួកទេវតានឹងបានស្ដាប់ផងដល់ឯនោះរៀបចំមកយកដោយរត់ទឹកមកយកកុតលាចារនឹងទៅក៏ប្រាប់ថាទៅដេញពិននៅឯឋានទេវលោកប៉ុន្តែកុតលាចាគាត់និយាយសិនថាបើចង់ឲ្យខ្ញុំទៅដេញពិនតើតើមានប្រាក់កម្រៃតើតើមានរបស់ឲ្យបានខ្ញុំទៅឥឡូវលោកគ្រូចង់បានអីតែខ្ញុំអត់ចង់បានអីទេឥឡូវសូមឲ្យទេវតាទាំងអស់ហ្នឹងគាត់រៀបរាប់ពីបុព្វកម្មរបស់គាត់តើគាត់បានធ្វើបុណ្យអីខ្លះបានមកកើតជាទេវតាហ្នឹងប្រាប់តែប៉ុណ្្នឹងមកខ្ញុំដេញពិនស្វាយដល់ទៅទេវតាមួយអង្គមួយអង្គគាត់រៀបរាប់ពីបុព្វកម្មថាគាត់នេះធ្វើទានបានមកជាបតាជាទេវតាគាត់នោះធ្វើសិលបានកើតជាទេវតាគាត់នេះដោយសារដឹងគុណម៉ែឪបានកើតមកជាទេវតាឯណោះឯណោះរៀបចំសពគ្រប់បែបយ៉ាងកុតលាចាដេញពិនចប់ក៏ចោចាក់ពីឋានទេវលោកមកបំរើឪពុកបំរើម្ដាយដែលចាស់ជរានេះវិញទៅឥឡូវលើករឿងនេះមកញោមស្ដាប់មិញមើលអ្នកណាជាអ្នករមើគុណមូសលៈនោះរៀនចេះដឹងពីគេហើយបែរទៅជារមើគុណចង់ចាញ់ចង់ចាលញាតិញោមមើលអ្នករមើគុណផលមកវិញវាឲ្យយ៉ាងម៉េចគេវាយគេតាក់កងាប់អន់ជាខ្មោចសត្វទៀត ដល់ទៅអ្នកដឹងគុណមេត្តាបិតាគាត់តលាចានោះយ៉ាងម៉េចគេឈ្មោះកាន់តែល្បីល្បាញហើយបានទៅដេញពិនដល់ឋានប្រអិនទៀតណោះមិនធម្មតាទេលើករឿងហ្នឹងមកដើម្បីឲ្យញោមយល់អញ្ចឹងថាការដែលរមើលគុណអ្នកដតីវាមិនចម្រើនទេហើយចុះទម្រាំតែយើងរមើលគុណមេត្តាបិតាទៀតវាផលបាបហ្នឹងវាច្រើនប៉ុណ្ណាដល់អញ្ចឹងលើករឿងហ្នឹងមកដើម្បីឲ្យញោមពិចារណាបានប៉ុណ្ណឹងចោះហើយចឹងបើធ្វើបន់ហើយចង់ឲ្យវាបានសុខទី1យើងដឹងគុណម៉ែឪសិនហើយទី2បើចង់បានសុខពិតប្រាកដមែនយើងកំបៀតបៀនគេឲ្យសុខទៅគេទៅគេឲ្យសុខមកយើងវិញហើយអនុមោទនាប៉ុណ្ណឹងញោមធម៌ទេសនាដែលលើកយកមកសម្ដែងមានប្រមាណប៉ុណ្ណេះរាល់ដងទេសនាឲ្យសោចបានប៉ុណ្ណឹងថ្ងៃនេះមុខសពូនទាំងអស់មានតែញោមខ្លះលួចច្រកទឹកភ្នែកផងមិនដឹងបើដោយសារគាត់នឹកឃើញនឹកភ្នោកអញ្ចឹងធម៌ទេសនាដែលសម្ដែងមកមានប្រមាណប៉ុណ្ណេះក៏សំការវេលានឹងបញ្ចប់ក៏ប៉ុន្តែមុននឹងបញ្ចប់ធម៌ទេសនាក៏សូមឧទ្ទិសនៅបុណ្យកុសលនេះមកផ្នែកជូនទៅដល់វិបាកវិញ្ញាណក្ខន្ធរបស់ឧបាសិកាមាយឿនហៅច្រឹកសូមឲ្យបដិសន្ធិវិញ្ញាណថ្មីរបស់លោកយាយបានទៅកើតនៅក្នុងទីឋានដ៏ប្រសើរផងចោះបុណ្យកុសលមួយផ្នែកទៀតសូមចែកជូនដល់អស់លោកដែលជាម្ចាស់ដើមទានប្រធានម្ចាស់ដើមបុណ្យនិងលោកតាលោកយាយពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកស្ដាប់នៅវធម៌ទេសនានៅក្នុងពេលនេះក៏សូមមកជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនជួបតែពុទ្ធវរៈមង្គលពរទាំងឡាយ4ប្រការអាយុនោះណាសូមឲ្យបានអាយុវែងយូរឆ្នាំវណ្ណៈសូមឲ្យរូបសម្បត្តិនោះវាល្អសុខៈឲ្យបានសេចក្តីសុខកាយសប្បាយចិត្តពលៈឲ្យមានកម្លាំងកាយកម្លាំងប្រាជ្ញាឃ្លាវខ្លាល្អជាពិសេសឲ្យជួបប្រទះតែសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យពលគឺព្រះនិព្វានអនាគតជាតិជួបតែនឹងព្រះច្បាស់តែនឹងធម៌សុខភាពល្អអាយុវែងរួចចាកនៅទុកទាំងអស់គ្នាអនុមោទនាអាយ៉ាងធម្មទេសនានដ្ឋិតាវធម៌ទេសនាដែលសម្ដែងមកប្រសង្កាវលាបញ្ចប់តែប៉ុណ្្នឹងឯងអេវ៉ាំង។